បងពូនឹងញ៉ាំត្រេនតំណងអូនឃ្លាន ពូនោះមើលគាត់ញ៉ាំមើលទៅដូចដាច់ដាបសឹងអីនោះ អូចេះតែថាមកទិញត្រេនអូនញ៉ាំម្ដងមើលបង អូអូនឯងទារត់តែរបស់ថ្លៃហ្មងអូនឯងឃើញហូបសាំងម៉ៅទៅបងទិញឲ្យសាំងម៉ៅកន្លះគីឡូបើមិនចឹងទេនេះមកខុតវាធូរថ្លៃ ណាឃ្លានត្រេននៅគ្នាហូបសៅម៉ៅហូបមកខុតមិន ថ្លៃឈើដូចតែគ្នាតាអូន ថ្លៃឈើដូចតែគ្នាតែវារសជាតិខុសគ្នា អូយអូនឯងនេះត្រេនវាថ្លៃណាស់អូនឯងដល់សេដ្ឋកិច្ចឥឡូវវាពិបាកប្តីពិបាករកលុយណាស់អូនអើយអូនឯងហូបអាផ្លែឈើណាថោកថោកទៅឆ្ងាញ់ដូចតែគ្នាតែជឿបងមកខុតឆ្ងាញ់ចាមានជាតិជូរអែមជូរអែមឆ្ងាញ់ណា ឆ្នាំមានតែម្ដងសង់ត្រេនឲ្យអូនញ៉ាំមកអត់ទេ អូនឯងឃើញគេញ៉ាំចេះញ៉ាំតាមគេពូនោះស្រួលញ៉ាំលើកទី1ដែរនោះមើលទៅដូចហូបដូចមិនដែលបានហូបទេម្នាក់ឯង ក៏ហូបលើកទី1តែក៏បានហូបអូនអត់បានហូបនេះ ពូនឹងមើលទៅមនុស្សកំណាញ់ហ្មងណាបើមនុស្សគេតលាគេហៅអ្នកផ្សេងហូបអានេះអង្គុយមកប្រអប់លេងហូបតែឯងធ្វើដូចដូចអត់ឃ្លានពីណាមកពូនឹង ត្រេនថ្លៃដែរគាត់ហៅគេហូបអត់មិនទេ បាទពូនឹងគាត់ទិញពីណាជាមួយសួរគាត់មើលតរៀនគាត់ដូចស្សាច់ល្អឡើងល្មួតហ្មង បងមកសួរគាត់ម៉ាត់មើល ពូ ហើយងួយ អត់ទៅពូពូហូបតរៀនលើកទី1ក្នុងឆាកជីវិតឬក៏មិន ហេហូបច្រើនដងឯតាមិនទី1ណា ហូបច្រើនដងប៉ុន្តែខ្ញុំឃើញដូចដូចស្មាតទោះដូចថាមនុស្សអត់ឃ្លានពីណាមក ឆ្ងាញ់ បាទខ្ញុំដឹងហើយប៉ុន្តែគ្រាន់តែពូមើលទៅដូចអាយុច្រើនណាស់ហើយអត់ខ្លាចទឹកនោមផ្អែមខ្លាចអីហ៎ ហេខ្លាចទេខ្ញុំហាត់ប្រានរាល់ថ្ងៃ អូ មានទឹកនោមផ្អែមខ្លាចខ្លាចតែនោះឪពុកមួយឯងទឹកនោមផ្អែម អត់ទេឪពុកខ្ញុំក៏អត់ទឹកនោមផ្អែមដែរគ្រាន់តែគាត់រៀងឡើងឈាមបន្តិចទេ ណាឡើងធៀមនឹងមិនបានដែរពូមានអត់មានកើតអីទេ អូអាយុគាត់ប៉ុណ្ណឹងអត់មានខ្លាចលើកឈាមទឹកនោមផ្អែមនេះគាត់ហូបគ្រឿនហូបយកហូបយកហ្មង ឆ្ងាញ់ណាស់ក្មួយ អត់ហៅកូនហៅប្រពន្ធនេះមកជួយហូបលេងមកប្រអប់ហូបតែឯងពួកឯងក៏កណាញ់មែន ហើយចាំទៅទិញទៀត អូអញ្ចឹងហ៎ ទៅត្រេនខ្មែរយើងណា ប្រពន្ធខ្ញុំឃើញពូហូបនឹងនិយាយពីឃ្លាន ឃើញពូភាសាតំណង មានអីក្មួយចូលទៅទិញទៅគេលក់នៅក្នុងហ៎ អូយថ្លៃណាស់ពូអើយវាខ្ញុំឥឡូវវារលុយរៀងតឹងផង អត់ថ្លៃទេដឹងនេះតម្លៃប៉ុន្មាននេះមកប្រអប់ហ្នឹង អានេះមកប្រអប់នេះអានេះសាច់សុទ្ធ1គីឡូហ៎ សាច់សុទ្ធ1គីឡូតែ50000ទេ 50000 សាច់សុទ្ធ បងស្មានតែថ្លៃតា អត់ទេហើយអាបើអាផ្លែទាំងមូលហ្មងទាំងសបកទាំង មួយគីឡូប៉ុន្មាន 1គីឡូ12000ទេ អូយហើយសំខាន់គឺបោះខ្មែរបោះយកផលិតផលក្នុងស្រុកទៀត ហ្នឹងហើយផលិតផលគេតាំង អានេះគេហៅពីពណ៌អីគេ ពីពណ៌ទុរេននិងផ្លែឈើក្នុងស្រុក អូអញ្ចឹងមិនមែនមានតែតារៀនទេមានផ្លែឈើផ្សេងផ្សេងមានមង្ឃុតមានសាវម៉ៅមានប័រមានអីហ្នឹងទៅ យេ អូយហើយសាច់សុទ្ធ1គីឡូតែ50000 ចា អូនឯងគិតមើលហើយបើផ្លែ1គីឡូតែ12000ហ្នឹងបងស្មានតែថ្លៃប៉ុណ្ណឹងបងមានសមត្ថភាពទិញឲ្យអូនឯងញ៉ាំតើ ចឹងទិញ អានេះ ឲ្យផង ពួកឯងទិញណាហាងអីគេស្ដាច់តារេនអូយហាងល្បីទៀត ហ្នឹងហើយ ពូអាហ្នឹងគេធ្វើតែនៅ Eon មួយទេឬ អ ក៏គេ ត់ទេតែគ្រប់ Eon Eon 1 Eon 2 Eon 3 ចឹងមានគេធ្វើកម្មវិធីពិព័រណ៍ហ្នឹងទាំងអស់ គេធ្វើកម្មវិធីពិព័រណ៍ទុរេននឹងទាំងអស់ អូហើយពីថ្ងៃណាដល់ថ្ងៃណាដែរ ពីថ្ងៃ10ដល់ថ្ងៃ26ខែកក្កដានេះ អូ ខែ7ហ្នឹងណា ធ្វើបានយូរដែរ បញ្ជាក់លក់ទាំង3សាខាហ្នឹង ទាំង Eon 1 Eon 2 Eon 3 មួយណាចិត្តផ្ទះជាងទៅហ្នឹងទៅ មួយណាចិត្តផ្ទះទៅហ្នឹងទៅ ខ្ញុំមកចូលទៅទិញសិនខ្លាចទិញអត់តាន់គេ អើពូចាំចាំពូផងពូទិញទៅផ្ញើអ្នកផ្ទះដែរ មកមកឥឡូវមកចឹងមកពូមកមក នេះមើលសើផលិតផលក្នុងស្រុកចង់ទិញអីទិញហ្នឹងនោះ អូយបងឯងងត់តំណងខ្វះកហ្មងបងមិនមានតែត្រេនទេនេះមានតាំងពីតំណាប់ស្វាយមានអីទេណា អានេះផលិតផលតំណងបាទគេយកមកកែច្នៃធ្វើជាតំណាប់ធ្វើជាអី ទុកបានយូរ មានតាំងពីទឹកឃ្មុំមានតាំងពីអីសំខាន់នោះខ្ញុំឃើញធ្វើពុំអារម្មណ៍អូចាំបងទិញឲ្យអនឯងហូបមកឆ្ងាញ់ឲ្យមកឆ្អែតហ្មងណា អូខេ នេះតាក់ពូតាអញ្ចឹង ទៅទៅទៅ ពូដើរមើលមួយខ្ញុំអស់គ្នាមកមិនដែរអូនឆ្ងាញ់ហ៎ជូស៊ីហ៎ពូហូបតិចហ៎ អត់ទេ អត់ដែរពុន តែទៅ មិនដែរអូន អូមកប្រអប់ហើយ ដមួតបងដែរអូនណា ល្មួតហ្មងបងហើយ បាទ សាច់គឺឡងតុន អានេះ ឆ្ងាញ់ណាស់ហើយតម្លៃក៏សមរម្យទៀតដែរបង តម្លៃសមរម្យហើយសំខាន់គឺផលិតផលក្នុងស្រុកទាំងអស់មិនមែនមានតែតារេនេះមិនចឹងពូណាមានតាំងពីមកខុតសាវម៉ៅហើយផលិតផលផ្សេងផ្សេងទៀតរបស់ខ្មែរយើងគឺច្រើនមែនទែនហើយតសាផ្សារ Eon Mall ណាចេះរៀបចំកម្មវិធីអញ្ចឹងអញ្ចឹងទៅគឺយើងបានមកទិញយើងបានចំណេញយើងបានញ៉ាំរបស់ដែលមានគុណភាព ចា ស្តង់ដារ ចា៎ ហើយសំខាន់កម្មវិធីនេះខ្ញុំឃើញមានការគ្រប់គ្រងពីក្រសួងពាណិជ្ជកម្មហើយនិងក្រសួងរុក្ខាប្រមាញ់និងនេសាទទៀត អូ បាទមិញមានឃើញឲ្យលោកជំទាវគណៈអធិបតីអីអញ្ជើញមក ហ្នឹង អញ្ចឹងបានន័យកម្មវិធីនេះគឺមានការគ្រប់គ្រងពីខាងរដ្ឋរបស់យើងទៅទៀតល្អមែនតើបាទពូពូញ៉ាំហ៎ អត់ទេចែកទៅអូនមកប្រអប់ តែប្រពន្ធខ្ញុំដូចអត់ញ៉ាំហ្មង សូមបងប្អូនជួយគាំទ្រនៅកសិផលនិងផលិតផលក្នុងស្រុកជាមួយនឹងកម្មវិធីពិព័រណ៍ទុរេននិងផ្លែឈើក្នុងស្រុកដែលមានការធ្វើឡើងនៅផ្សារទំនើប Aeon Mall ទាំង3សាខាចាប់ពីថ្ងៃទី10រហូតដល់ថ្ងៃទី26ខែកក្កដាឆ្នាំ2026ក៏មានការតាំងនៅផ្លែទុរេននិងផ្លែឈើប្រចាំរដូវជាច្រើនប្រភេទពីតំបន់ផ្សេងៗទូទាំងប្រទេសរួមជាមួយនឹងផលិតផលនៅក្នុងស្រុកជាច្រើនមុខដែលមានគុណភាពនិងស្តង់ដារផ្លែឈើនិងផលិតផលដែលដាក់តាំងបង្ហាញនិងលក់ទាំងអស់គឺបង្ហាញពីការគ្រប់គ្រងនៅកសិករនិងអ្នកចម្ការក្នុងស្រុកដូច្នេះផ្សារទំនើប Aeon Mall បានបង្កើតនៅកម្មវិធីនេះគឺពិតជាល្អមែនទែនដើម្បីបង្ហាញពីការគ្រប់គ្រងនៅកសិករខ្មែរកសិផលខ្មែរអាជីវករខ្មែរនិងផលិតផលខ្មែរអ្វីដែលសំខាន់ជាងនេះទៀតគឺមានការគ្រប់គ្រងយ៉ាងពេញទំហឹងពីក្រសួងពាណិជ្ជកម្មនិងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទថែមទៀតផងហើយសូមបញ្ជាក់ជូនបងប្អូនម្ដងទៀតផងដែរថាពិព័រណ៍ទុរេននិងផ្លែឈើក្នុងស្រុកនេះគឺរៀបចំនៅផ្សារទំនើប Aeon Mall ទាំង3សាខាព្រមៗគ្នាហើយថ្ងៃតែមួយអញ្ចឹងសាខាណាដែលនៅជិតផ្ទះលោកអ្នកលោកអ្នកអាចទៅសាខានោះទៅបាទចាប់ពីថ្ងៃ10រហូតដល់ថ្ងៃទី26ខែកក្កដានេះអញ្ចឹងទាំង Aeon 1បាទខាងផ្លូវសធារស់ហ្នឹងគឺមានទីតាំងនៅជាន់ក្រោមតែម្ដងបាទទល់មុខ Supermarket ហើយ Aeon 2 Aeon សែនសុកហ្នឹងក៏មានការរៀបចំនៅខាងក្រោមបាទទល់មុខ Supermarket ដូចគ្នាចំណែកឯ Aeon 3បាទ Aeon ផ្លូវ60ម៉ែត្រហ្នឹងក៏មានការរៀបចំនៅជាន់ផ្ទាល់ដីទល់មុខ Supermarket ដូចគ្នាអញ្ចឹងឯងអញ្ចឹងអភិបាលនៅក្នុងការស្វែងរកទិញនៅទុរេនក៏ដូចជាផ្លែឈើក្នុងស្រុករបស់យើងល្អៗមែនទែនបងប្អូនណារួសរាន់ឡើងទាំងអស់គ្នាសូមអរគុណ។